Bismillahirrahmanirrahim. Alhamdulillahi rabbil alamin. Wassalatu wassalamu ala asyrafil anbiya'i wal mursalin. Nabiyyina Muhammadin wa ala alihi wa ashabihi wa man tabi'ahum bi ihsanin ila yaumiddin. Amma ba'd. Assalamualaikum warahmatullahi taala wabarakatuh. Alhamdulillah ngailan somlok kalak lang robah ulama Islam. Jumping peng bahaka komnat ka thvo ibadat jumpo Allah je mechah. Ta ta je trou chho leu kol ka avai khlas dambei oy ka thvo ibadat robah jeung ni muoy trou ban Allah tatua yok srob tam avai dai mien neu knong sunnah robah nabi jeung Muhammadun sallallahu alaihi wasallam. Chumnai ti muoy mien ka leuk laung che lakkhana punyol oy ban chriep teang ok khnie tha ka thvo ibadat jumpo Allah subhanahu wa taala je mechah ni គឺត្រូវឈលលើមូលដ្ឋានច្បាប់ដែលមានបញ្ជាក់ពីអល់ឡោះជាម្ចាស់និងពីសុណនះរបស់នប៊ីយើងមូហាម៉ាត់សុលឡាមមានន័យថាការធ្វើអ៊ីបាដាតវាជារូបភាពតោហ្វីហ៍ដែលយើងមិនអាចយកការគិតរបស់យើងមកបន្ថែមបន្ថយក្នុងការធ្វើអ៊ីបាដាតបានទេអ្វីដែលមាននៅក្នុងច្បាប់បញ្ជាក់ជាបន្ទូលរបស់អល់ឡោះ ឬក៏ប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់សុលឡាមច្បាប់នឹងចែងយ៉ាងម៉េចសម្រាប់ការធ្វើអ៊ីបាដាតមួយណានោះហុកុំវាយើងត្រូវតែប្រតិបត្តិតាមដោយមិនអាចយកការគិតរបស់ខ្លួនការយល់ឃើញរបស់ខ្លួនមកដាក់ចូលនៅក្នុងការធ្វើអ៊ីបាដាតនេះទេចឹងនេះគឺជាលក្ខណៈសំខាន់បំផុតព្រោះអ៊ីបាដាតគឺមានន័យថាជាការកំណត់ពីអល់ឡោះជាម្ចាស់មក នឹងពីរ៉ាស៊ូលុល្លោះសឡាមចឹងមិនអាចយើងជាអ្នកដែលត្រូវគេប្រើឲ្យធ្វើនេះមានសិទ្ធិក្នុងការកែក្នុងការបន្ថែមឬបន្ថយតាមរយៈការគិតឃើញរបស់យើងគឺអត់បានទេអត់បានទេយ៉ានៅយោងទៅតាមបន្ទូលរបស់អល់ឡោះជាម្ចាស់ដល់អល់ឡោះបានរំលឹកនៅក្នុងកំពីអល់កូរ៉ាននៅក្នុងបន្ទូលរបស់ទ្រង់ថា បិស្មិល្លាហ៍រ៉ាហ្មានិរ៉ាហ៊ីមហ្វាស្តាគីមកាម៉ាអូមីរតាវ៉ាមិនតាបាម៉ាអាកាវ៉ាឡាតតកោមានន័យថាចូលអ្នកប្រតិបត្តិឲ្យត្រង់ត្រូវទៅតាមអ្វីដែលគេប្រើអ្នកឯងអូមូហាម៉ាត់ហើយចំពោះអ្នកណាដែលអនុវត្តតាមអ្នកឯងអ្នកឯងជាមួយនប៊ីហើយនិងអ្នកដែលអនុវត្តតាមត្រូវតែមានភារកិច្ចអនុវត្តតាមអ្វីដែលអល់ឡោះដាក់មកប្រើយ៉ាងម៉េចធ្វើអញ្ចឹង វ៉ាឡាតតកោហើយពួកអ្នកមិនត្រូវបំពេញទៅលើមានបដិបត្តិណាមួយទេពីថាបំពេញកន្លែងនេះយើងអាចថាផ្លាស់ប្ដូរយើងអាចថាបន្ថែមឬបន្ថយតាមការយល់ឃើញរបស់យើងគឺអត់បានទេណៃខានចឹងអ៊ីបាដាតត្រូវស្ថិតនៅលើការអ្វីដែលអល់ឡោះប្រើយ៉ាងម៉េចគឺត្រូវតែអនុវត្តអញ្ចឹងនៅក្នុងអាយ៉ាត់មួយទៀតអល់ឡោះបានរំលឹកថា summa ja'alnaka 'ala shari'atin min al-amri fattabi'ha wa la tattabi' ahwa alladhina la ya'lamun ដែលមានន័យថាបន្តមកយើងគឺអល់ឡោះបានរៀបចំឲ្យអ្នកឯងមូហាម៉ាត់នៅសាសនាដ៏ពិតប្រាកដមួយគឺសាសនាអ៊ីស្លាម fattabi'ha ដូច្នេះចូលអ្នកប្រតិបត្តិតាមសាសនាដ៏ពិតប្រាកដនេះ wa la tattabi' ahwa alladhina la ya'lamun ហើយអ្នកមិនត្រូវអនុវត្តតាមចំណងចំណុលចិត្តរបស់ពពួកអ្នកដែលមិនដឹងនោះទេចឹងមានន័យថាអល់ឡោះមិនបានប្រើឲ្យនប៊ីមូហាម៉ាត់សុលឡាមយកសាសនាអ៊ីស្លាមដល់អល់ឡោះរីដោឲ្យនេះពីប្រភពណាផ្សេងក្រៅពីអល់ឡោះទេដល់សម្រាប់យើងដែលជាបំរើរបស់អល់ឡោះក៏អល់ឡោះមិនឲ្យយកការប្រតិបត្តិណាមួយឬអ៊ីបាដាតណាមួយផ្សេងពីប្រភពពីអល់ឡោះគឺកូរ៉ានហើយនិងប្រភពពីរ៉ាស៊ូលរបស់អល់ឡោះគឺសុនណាហ៍របស់នប៊ីនឹ
ដែលយើងត្រូវស្វែងយល់ចំណុចនេះដើម្បីឲ្យដឹងថាអ៊ីបាដាតដែលយើងធ្វើនេះស្របតាមអ្វីដែលអល់ឡោះចង់បានហើយសង្ឃឹមផលបុណ្យពីអល់ឡោះឬក៏អត់ សង្ឃឹមផលបុណ្យពីអល់ឡោះលុះត្រាតែអ៊ីបាដាតនោះស្របតាមអ្វីដែលអល់ឡោះដាក់មកអានេះជាជារឿងធម្មតាជារឿងធម្មតាដែលយើងអាចគិតយល់ណាពីព្រោះធម្មតាពេលណាដែលអល់ឡោះដាក់ហុគមណាមួយគឺអល់ឡោះឲ្យតម្លៃទៅលើហុគមនឹងហើយតែប្រសិនបើយើងមិនធ្វើតាមនោះទេមានន័យថាអ៊ីបាដាតនោះអល់ឡោះអត់ឲ្យទេអត់ឲ្យប៉ះឡើយទេ
Hai nak nong ayat mutiat dah Allah bawa rumlek. Pong dah. In at tabi'u illa ma yuha ilayya. Hai Nabi yang Muhammad Sallam ban prab tau bandar bapong musrikin Arab ha. Khnyom anuwat tam ni nah, khnyom pratibat tam ne awai dal ke wahi a khnyom ta banang ai. Ceng krau pi nu mon aj yo ma anuwat tam ban te. Rue ko yo ma thveu che kol ka samkap ka pratibat ban te. Ceng samrab Nabi ko Nabi ahang doch neh chompu mok Allah che mechah, dambei oy popuok musrikin Arab neng cheh ta tiem tia tha oy Nabi neng anuwat tam puok ke ma khae teu. Puok ke vel ma thveu tam Nabi neng ma khae dae, ke ha tha doh do neu kol chomnea bos puok ke neh. ប៉ុន្តែច្បាប់សាសនាអ៊ីស្លាមមិនបានឲ្យយើងដោះដូរអ្វីដែលត្រូវជាមួយនឹងរបស់ដែលខុសហើយមកឲ្យតម្លៃស្មើគ្នានោះទេហ្នឹងគេអល់ឡោះឲ្យតឲ្យទេអញ្ចឹងកន្លែងនេះបានជានបីយើងរំលឹកប្រាប់នៅក្នុងបន្ទូររបស់អល់ឡោះថាខ្ញុំតាមតែអ្វីដែលអល់ឡោះវ៉ាហ៊ីឲ្យខ្ញុំតែប៉ុណ្្នឹងឯងលក្ខខណ្ឌទី 2 សម្រាប់ការធ្វើអ៊ីបាដាតមួយមិនស្មោះចំពោះអល់ឡោះទេគឺអ៊ីបាដាតនោះអល់ឡោះឲ្យទទួលយកទេពេលថាស្មោះកន្លែងនេះសូមកុំឲ្យមានប្រការជ្រៀតចូលសូមកុំឲ្យមានប្រការរិយាប្រការដែលយើងតកបូតប្រការដែលយើងធ្វើអីចង់ឲ្យមនុស្សឮមនុស្សឃើញមនុស្សអួតសរសើរអានឹងអ៊ីបាដាតនឹងអល់ឡោះឲ្យទទួលយកទេឲ្យតែអ៊ីបាដាតកណាចូលសិហ្វាត់នេះសិហ្វាត់តកបូតនេះគឺអល់ឡោះជាម្ចាស់ឲ្យទទួលយកទេហើយសិហ្វាត់តកបូតនេះដោយដែលយ
ជួនកាលបុគ្គលនឹងក៏ធ្វើអ៊ីបាដាតនឹងទង្វើបកគាត់មើលទៅហាក់បីដូចជាគាត់មោទនភាពប៉ុន្តែគាត់ស្មោះទេតែកាយវិការគាត់ផ្សេងតែអ្នកខ្លះកាយវិការរបស់គាត់អញ្ចឹងដែរតែគាត់បង្កប់នឹងការចង់ឲ្យគេឮចង់ឲ្យឃើញចង់ឲ្យកោតសរសើរអញ្ចឹងវាតលរបស់បុគ្គលនឹងខ្លួនឯងឬក៏អល់ឡោះជាម្ចាស់ដែលម្ចាស់តែមួយគាត់ដែលដឹងអំពីលក្ខណៈនៅក្នុងខ្លួនរបស់មនុស្សចិត្តរបស់មនុស្សបើនៅវាការឡើងពីចិត្តពីក
trong ai kỳ lư trong ai kỳ sạch sa tư trong ai kỳ thắng trầm tư nè sự bài văn chạy mua chạy phí dứt nè anh là ca la ưng nơi cùng được đặc biệt ní anh nâng mình miền phía smart đoạn thì chẳng ít bà đất cả nà chốt rụp hiếp đi chốt ít bà đất nâng ở lọ từ tôi cho thì ít bà sùm bài văn tới đây buộc giờ cắt hay gì rưu có ca sau ta cóp xin xin ai ta về chỉ ít bà đất mà việc ca la ưng ẩm phơ gà thảm phơ tất cả bộ nâng chốt sống bà nhập bánh chọc chi bình toàn bà mân đồ chân hóa tế ít bà đất nâng ở lọ từ tôi cho thì dạ là tôi cho thì ở lọ ba đồng lực nâng không có bia Al-Quran thà فَمَنْ كَانَ يَرْجُو لِقَاءَ رَبِّهِ فَلْيَعْمَلْ عَمَلًا صَالِحًا وَلَا يُشْرِكْ بِعِبَادَةِ رَبِّهِ أَحَدًا بُكُلْنَا هَي ដែល មាន បំណង ចង់ ជួប នឹង ម្ចាស់ របស់ គេ គឺ សូម ឲ្យ គេ ធ្វើ អំពើ ល្អ عَمَلًا صَالِحًا وَلَا يُشْرِكْ هَي កុំ ឈ្រិក នឹង អល់ឡោះ ក្នុង ការ ធ្វើ អ៊ីបាដត ចំពោះ អល់ឡោះ កុំ អស់ ចឹង កាល ណា ឈ្រិក ចំពោះ អល់ឡោះ អ៊ីបាដត នឹង អត់ អ៊ីខ្លាស នេះ ដូច គ្នា ដែរ អរិយា ចង់ ឲ្យ គេ លឺ គេ ឃើញ នៅ លើ ខាង ដើម ណា อันนี้คือมีในถ้าอัลเลาะห์ตะตัวยกแต่อิบาดะห์นั้นจะนี่คือรูปภาพในการกาปิอิบาดะห์1ដើម្បីឲ្យធ្វើទៅស្របតាមអ្វីដែលអัลเลาะห์ចង់បានប្រសិនបើបុគ្គលនោះគាត់ធ្វើអិបាដាត់ផងហើយវាលីលំជាមួយនឹងប្រការជរិកអាម៉ាល់អិបាដាត់របស់គាត់នឹងវិនាសាទាំងអស់នៅសល់តែប្រការជរិកនៅអัลเลาะห์ទេដោយដល់អัลเลาะห์បានរំលឹកនៅក្នុងគម្ពីរអល់កុរអានថាវ៉ាឡៅអិស្រកូលហាប៊ីតអានហុមម៉ាកានូយ៉ាម៉ាលូន មានន័យថាប្រសិនបើពួកគេគេសំដៅទៅពួកមុស្រីគីនអារ៉ាប់នឹងវាបានធ្វើនៅប្រការសេរិកលីឡំជាមួយនឹងអ៊ីបាដាត់របស់គេនោះណាលហាប៊ីតអានហុមម៉ាកានូយ៉ាម៉ាលូនចឹងអ្វីដែលពួកគេប្រតិបត្តិក៏សល់តែគេប្រតិបត្តិដែលថាបាននោះអល់ឡោះវិនាសាទាំងអស់អត់ឲ្យទេចឹងមានន័យថាឲ្យតែសេរិកចូលគឺអស់ហ្មងហើយដល់ល្អហាអំពើល្អវានៅតែអំពើអាក្រក់វាមិនអាចទៅជួយ ឲ្យមានទំនួនដែលចិញ្ចីនៅថ្ងៃកិយាមាតបានទេអានេះហើយដែលជាបញ្ហាកើតឡើងបញ្ហាកើតឡើងមានន័យថាវាអស់អំពើល្អបើយើងមានអំពើល្អមានអំពើអាក្រក់វាអាចទៅជួយទំនួនគ្នាបានវាស្ទើឬក៏វាស្រាលជាងអីប៉ុន្តែវាមានអំពើល្អដល់ឡោះសេរិកមកគឺអល់ឡោះបោះចោលទាំងអស់មរតាត់ក៏ដូចគ្នាដែរកូហ្វៀតចេញពីអ៊ីស្លាមដូចគ្នាសេរិកណាទី 3 ប្រការដែលគប្បីយកចិត្តទុកដាក់សម្រាប់ឲ្យអ៊ីបាដាត់មួយត្រឹមត្រូវនោះគឺចាំបាច់ណាស់ការធ្វើអ៊ីបាដាត់ត្រូវតែមើលគំរូ
semrap kathu ibadat. Menei tatrau temu kumru rubah yeung keu Nabi yeung Muhammadun sallam. Pro lok je neak dai thvo ibadat dal Allah je mecha bongkop pra oy yeung meul. Pro ibadat tang oh rohot dal thngai kiamat samai ni. Keu ibadat trau tae Nabi thvo oy meul. Chang prasan ba Nabi thvo oy meul rup phiep na keu umat robas Nabi trau tae chamlong tam rup phiep noh. Pun men tae yeung ot tuan Nabi, pun tae yeung ban tuan chbab robas Rasul sallam tang oh. មានឯកសារបង្ហាញទាំងអស់ទាំងរូបភាពសម្បិយ៉ាងទាំងរូបភាពបួរូបភាពហ្សាកាតយ៉ាងម៉េចរូបភាពអំពើល្អផ្សេងផ្សេងរូបភាពឌូអានេះយ៉ាងម៉េចគឺអល់ឡោះអមនប៊ីបានបន្សល់ទុកទាំងអស់អត់មានអីមួយដែលត្រូវលំបាកទេអញ្ចឹងការធ្វើអ៊ីបាដាតដល់អល់ឡោះទទួលយកនេះលុះត្រាតែយកតាមគំរូរបស់ដែលអល់ឡោះជាម្ចាស់រីដោឲ្យគឺនប៊ីយើងមូហាម៉ាត់សាឡាមដែលអល់ឡោះបានរំលឹកនៅក្នុងគម្ពីរអល់កុរអានថាឡកដកានឡកុំហ្វីរ
chia cùm rú đã lọ này nhé chẳng Allah ban đầm lực ta cùm rú lọ sầm rạp ca thuê ibadat chung bộ Allah chẳng phở sân bà dương ăn vọt tam cùm rú lọ này hai đứa ấy đâu khó vì ăn khó thế tại tôi từ vinh xùm nua cua tại xua thầy chốt bà nẹ nâng thơ khó bì cùm rú lọ này ta luôn vô à vây chia cùm rú bộ Allah từ tôi xóa là Muhammad ta mối nè cùm rú lọ của Muhammad ai miên miên rò xôn bà nẹ đây chia cùm rú nhé chẳng hai ban chỉ dương mơ bảo vọt bà nà xa bật đại chỉ nẹ nơi chỉ mùi nơi Rasulullah sallam toán liệt ở vây đại Rasulullah thua dạng mây mà nẹ mẹ chùm long to khả nì thà Rasulullah sallam thơ gọi lại nít chê chẳng mẹ mẹ nó cứ rẽ xa nâng cái khai khó nâng pro ibadat kà nà khó cứ khó mình ai thắng thơ ở chả ơn tấu khó vô trâu cháu ở tê chẳng mẹ xa bật nó cứ vô cho tụ đạm mẹ tình đôi dương đang hãy bảo vọt bà nà xa bật nà bí còn chạy khả nế đàm bấy tờ nơi chú mùi nà bì phía thật tờ nơi chú mùi nà bì mình đi tham bảo sân mà nà bì lúc chôl phía thật bỏ lúc hả nâng xa bật ạp chô tê còn ta phê nà nà bì lúc chênh mò xùm vai giang lúc chênh mò ổ mặt hà thưa đồng nào tờ cả lại nát cứ xa bật tờ chót chú mùi là hốt lương lên thật cả anh này nà bì ham hai nẹ tì bì đây mình bàn mò nút phê giúp chụp khả nế phê nà bì lúc chô xùm ra chụp khả nế thà nẹ đạt bàn mò tờ xua nẹ đại miên bộ tầm miên chú mùi nâng nà bì thay nút số thà ta nà bì lúc bàn thuê khá miền và hi ai on prap nè khai sai lang nè đại tư ngày đi nè à vật miền mà đòn nè đại mình sơn mình vật miền từ chụp từ tam cho mình là bị mà đòn chụp láng chụp kia là mấy bỏ được rồi cùng phục kê miền ca rồi vô lưng ca nghe bảo kê phong tuần đã cho rồi xí hãy đọc phê trong bàn phá la vô lo cho mà chắc có quá trời tái tam là bị phong này chẳng miền đi theo vì ở miền ấy mỗi đại đại khoa trở lo tí đó là hồ công mà chùm nuôn là phê phô này khoa trở lo phổ phôn nó bỏ nà bì nơi chùm mùi nà bì bún nó cua sao nó tẹt gọt nó cua sao bỏ gọt chẳng một phần bỏ con nó bị chênh hụt công mà chầm luôn bẹp phần nó sẽ trai phết hụt công bẹp phần nó sẽ trai phết nhé cứ phía tràn vô phí cua sao nó bỏ nó bị tẹt gọt bỏ con chỉ sẽ trai phết con chỉ sẽ trai phết cho nên cứ chỉ bánh hà đại thả dương ở miền ấy mới đại trâu lục 3 tháng nó bị tích lục lấy nhà đi tao sao bận bán chầm lòng mà tao bạch khoa lương đấy bỏ ở miền ấy mới đại khoa chẳng lọc bí bí bản đa sản vật được ổn định hợp ai nè bí dương ớ hai ổ lo chìa mạch giác khó bàn rùm lực chìa lẹ khả nạ chăm bách đại dương trời dốc bí rò su lò xa lắm sản phẩm cả thủy bởi đặt ní cứ nực khăn ông bẩn tu rồi bỏ lọt thà và mà à ta cùng một rò su lũ phá khu dù hú và mà nà hà cùng ảnh hú phân tà hú miền đây thà ở vấy đại rò su lò bỏ phú nẹ cứ nè bí Muhammad xa lắm bàn phá đo lòi phú nẹ phá khu dù hú chô nẹ tờ tu dốc tà hú away dan Muhammad ផ្ដល់ឲ្យពួកអ្នក Muhammad បានបយ៉ាន5អ្នកយ៉ាងម៉េចទទួលយកទៅ wa ma nahakum anhu fantahu ហើយអ្វីដែលនប៊ីសូសឡាំនប៊ីរបស់ពួកអ្នកបានហាមឃាត់ពួកអ្នកប្រការណាមួយនោះ fantahu ចូលអ្នកបញ្ឈប់ទៅមានលំមអស់សក្តីនៅអ្វីដែលឡោះបានរំលឹកប្រាប់អញ្ចឹងមានន័យថាទង្វើណាដែលនប៊ីមានធ្វើបន្ទាប់ពីនប៊ីមកសាហាបរបស់នប៊ីទទួលយកមកធ្វើចាស់អ៊ីបាដាតនោះត្រូវហើយហើយអ្វីដែលគ្មានធ្វើនៅសម័យនប៊ីទេឬក៏សម័យសាបាត់នៅបន្តមកទេនៅក្នុងសម័យកាលដែលល្អក្នុងរង្វង់300ឆ្នាំនោះព្រោះនេះគឺមានផុសតាមបង្ហាញថាសម័យកាលដែលល្អបើអត់មានធ្វើសម័យនោះទេមានន័យថានឹងហើយនប៊ីហាមព្រោះនប៊ីមិនចាំបាច់ប្រើឆាវឈ្មោះទេថាកអខអាយកុំធ្វើអានឹងវាមិនចាំបាច់ចឹងទេឬក៏អល់ឡោះរំលឹកចឹងហើយឥឡូវនេះបើសិនជាចាំបាច់ត្រូវហៅឈ្មោះហៅស្លាប់អានេះដែលធ្វើអំពើមកសៀតអត់ទេច្បាប់ចូលមកជាលក្ខណៈរួម
สำหรับยิ่งโยมมาเถอะและขณะจองจะบ้ามคือรูปแต่ไม่ดอกเอาแต่โจลกน้องเนียมอุมัดมุฮัมมัดจุ่มเนื้อหนึ่งอัลลอฮ์แต่โยกตามโกลกาหรือบ่มุฮัมมัดสัสลามแต่ก็อันนั้นบ้านอิบะดัดนั้นเวสลามะวิอัลบะมาตีอิบะดัดแต่เถอะตามสุนนะหรือบ่ในวิอัลบะมาตีแต่อิบะดัดได้เถอะดอกการนึกเขินบันไทม์บันโจลกัดกบาลกัดกับตัวอ่านหนึ่งให้ลมบานุอ่านหนึ่งให้ลมบานเห็นไหมจังบ้านเด็กละอุติฮอดะสมบัยยังเนี่ยอิหม่ามสมบัยยังให้เต้าใต้ตัวอ่ะอุติฮอดจงบัสนจิกรอาเจตัวอ่ะเอาเห็นเธออิหม่ามเด้จวนการมาพูมนมีนำหนึ่งเนี่ยกดจังนี่คือจะปัญหามุ้ยได้ทั่วเอาเนี่ยเจ้เรียนอัดการละโมมาเห็นเต้าติดาสายอาเจตัวอ่ะขนมเป็ดได้ตัวอ่ะเป็นมันเมื่อชี้กระตับปากไก่ได้เต้ายืนตัวอ่ะเอาอิหม่ามเอาหม่ามมุมเด็กอ่อนนึงอามีนอามีนแบบอามีนที่จังเคยไงการน่ายิงเถื่อไอ้โคบิซุนนะรบอนาบีเถื่อไอ้บอบาไอ้เจ้าบอบกุลกอเนี่ยมันเนี่ยนักนองภูมิเนี่ยก็อันมาสมัยยังเถื่ออิหมัมบานนะเถื่ออิหมัมบอดเมนเจนตัวอาพนักจังนี่ให้เจนจีวิบัติบุญแต่การล้างสำหรับอุบัติมหามัดเมนิธาเพียซาสมัยมวยถ้าเจจียงเอาล้อเจจียงเราโซลปีเราจังบอบาจัดสมัยกรมเจแต่ยุลเคยไงเรียงครูนิธาเจนิธาเจต้องตอนแต่ขนมปีแต่ชุบบาบมีนหายเอาไว้ดาวอัลลอฮ์ท้ามันเห็นท่าตามดิคลายเอาไว้ดาวรอซูลสลามท้ามันเห็นท่าตามดิคลายอันนั้นยืดคลายครุ่นไอ้แต่บอกลอยอัลลอฮ์เมนห้ามนะแต่เอาไว้ดาวอัลลอฮ์ห้ามถ้าเบอร์นบีห้ามเอาไว้ดาวนบีปลอมมอกโยเตอร์เอาไว้ดาวนบีห้ามกลมเถื่ออันนั้นยืดคลายตามนึงเต้ยืดบารอมปนนึงเต้อันนั้นไปจบไปปนแท้มันบารอมมันนึงดิเอาไว้ได้ฉบับมันบารอมเต้จีบารอมหายนบียืดมุฮัมมัดสุลสลามกบานดมลึกนครนงหะดิปีได้เฉลี่ยขณะมวยบางไฮท่าไว้ได้โลกมันบานปลาในขนมสุนนะหรือบอลโลกได้คาดคือโลกอัตตัวฟอสเตอร์ที่ให้เอาตรงเวอร์นุจัดตุกิโมแขกโดยจิประสาหรือบอลโลกทำมันอามิลาอามาลันไลซาอะไลฮิอัมรุนะฟะฮุวารัดดุนอันนี้มีมิจฉาในขนมกิตามุสลิมแต่มีในทางบกุลนาฮายได้อานุวัตตรงเวอร์นามวยได้ตรงเวอร์นุวิมันแมนจิกาปลาหรือบอลยิงที่หรือบอลกอดจิระโซลนะฟาฮัวรอดตัวนั้นตรัสได้สาเจ้าอิบะดัดนุจังอัลลอฮ์ปราถนาบอกกุลนาจำอัลลอฮ์เจนชุ่มไว้จำอัลจำนบีเจนชุ่มไว้ไหมบอกกุลนาข้าอุมัดบอกกอนนั้นน่ากระดอยเอาแต่ทูตรงเวอร์นามุยเฮ้ยได้วิมันเมจิกาปลาดักบัญชีเราบอกเราโซลเต้นบีท่าอิบะดัดนั้นตัดเจ้านั่นน่ากระดอยก็โจลอะไรหนึ่งได้ในกลางหนังอดตัดจอมชุ่มหัวอันแต่ตัดอัลลอฮ์จอมชุ่มหัวจังเวลาจำยังจังบุคคลไปโจลตัวกันนี่ฮะเดมูตีนนบีกบาลนุ่มเล็กของนายท่ามันอาดาซาฟีอัมรินาฮะจะไม่ไล่สมินฮูฟะฮุรัดดุนนักนองฮะเดติปีนักนองกิตาบุคอรีพ่อมุสลิมพ่อมีในท่าบุคคลนะให้ดับบังการเรื่องทำไมบังการอิบะดัดทำไมนักนองไก่กาศาสนาหรือบ่ยืงนบีท่าจังฮะจะไม่ไล่สมินฮูหายวิ่งไก่กาโนเวมันเมนจิบัดบัญชีหรือบ่นบีเต้ฟะฮุรัดดุนนั่นเป็นปฏิเสธจังเนี่ยจังมีในทางไปครุบกรานเฮ้ยประสาระบานอับดุลสลามให้หนึ่งบรรทุระบานอัลลอฮฺสุบฮานะจิมจ้ะได้บังไฮปราบทากราวปีกุมรูนี่อิบะดัดได้กราวยกปีกราวปีกุมรูระบานมหามันนี่คือปัดอิบะดัดนั้นอัลลอฮฺปฏิเสธเจ้าจังวิจิละขณะมวยครุบกรานสำหรับการทวีอิบะดัดหายให้บทแต่ต้นการทวีหายีพองได้นบีกบาลดมลึกทากุซูอันดีมานาซิกะกุมโจเนตัวยกปีขยมในการทวีหายีรบกวนเนี่ยเอาอยู่ปีนั้นนะเจ๊กันเนี่ยเอาอยู่ปีนบีปุ่นนบีโลกจีกุมรู้ปุ่นจีบัดจงมาเลยโลกยุลโลกจีนั้นอันวัดอันเมื่อจังต่างอันนี้คือเมียนและขณะครุบกรอนสำรับจีบังไอได้ยืนเพื่อเต้เพื่อจอมเต้ก็เราจีมันจะตัวยกให้อิบะดัดโดยได้ยืนทะเลาะบรมเลิกเนี่ยจานดองไฮทาเป้ได้ยืนเพื่ออิบะดัดเรียงเรียงครูเนี่ยตาเมียนนามวยเจงวิกายบัดให้อิบะดัดรบกวนไอเราตัวยกให้เมียนเต้จะเธอไม่ทำไมเอาลังตัวโยกดังกุมรู้ดอกบ้าเยอะกันนบีมุฮัมมัดสุสลามเอาแต่เธอตระตามนั้นคือเอาลังตัวโยกเพราะอัลจัลลัมดิเพราะพระใบตาเอาแต่ตัวโยกเอาไว้ได้เราโซลบอลแนนนอมมอกให้ยังเธอตระวันนั้นนั้นเอาลังตัวโยกเปิดเมนนบีอัลเมียนจังจีบกายบาดโดยยังลวดโดไอ้ออกมาท่าคือแต่ตัวโยกให้ลุยบอลยังนี้คือบาดยังบานซองมาในให้กิจจีบกายบาดเอาอิบะดัดจุบุอัลลอฮ์อัลลอฮ์ดะเลขันนี่คือตามนบีโยกปีนบีบ้านอิบะดัดนั้นอัลลอฮ์ตรวจสอบ
ចំណុចទី4ដែលពាក់ព័ន្ធនឹងអ៊ីបាដាតដែលយើងត្រូវធ្វើឲ្យស្របតាមអ្វីដែលអល់ឡោះបង្កប់ប្រើដើម្បីអល់ឡោះទទួលយកនោះគឺអ៊ីបាដាតគឺមានពេលកំណត់អ៊ីបាដាតខ្លះគឺមានពេលវេលាកំណត់ច្បាស់លាស់មានចំនួនកំណត់ច្បាស់លាស់មិនអាចយើងធ្វើខុសពេលនោះបានមិនអាចធ្វើយើងធ្វើលើសចំនួននោះបានទេឧទាហរណ៍វកទូពេលបួសខែបួសរ៉មាដនត្រូវតែបួសក្នុងខែរ៉មាដន มันอาจยังบัว30ថ្ងៃហើយយើងធ្វើខុសខែរ៉មាដនអានឹងក៏អល់ឲ្យទទួលយកដែរព្រោះអល់ឡោះបានដាក់អ៊ីបាដាតនេះចំពេលនេះចំនួនប៉ុណ្្នេះឃើញចំខែរ៉មាដនហើយខែរ៉មាដនចូលខែរ៉មាដនធ្វើម៉េចដោយតាមរយៈការមើលខែពេលចេញខែរ៉មាដនទៅធ្វើម៉េចតាមរយៈការមើលកូនខែឃើញបួសឃើញស្រាយឃើញបួសឃើញស្រាយបើអត់ឃើញទេបើគ្រប់30ថ្ងៃច្បាប់គឺពេញលិញអត់មានអីបបាក់ទេខែហាជី ត្រូវតែធ្វើនៅថ្ងៃប្រមាណពីខែណាពីថ្ងៃណាទៅថ្ងៃណាទៅធ្វើហាជីរុកុនពីណាទៅណាបើមិនធ្វើដោយពេលវេលានោះទេចំនួនរុកុននោះទេអ៊ីបាដាតហាជីនេះអត់សោះប៉ុណ្្នឹងហើយនឹងណាក៏មានអ្នកខ្លះថាហាជីនេះមិនបាច់ទៅធ្វើនៅមក្កាទេមិនបាច់ទៅអារ៉ាហ្វាមិនបាច់ទៅមីណាមិនបាច់ទៅមូសាលីហ្វាទេទៅកន្លែងផ្សេងហើយក៏មានអ្នកជឿដែរឃើញទេនេះអ៊ូម៉ាត់មូហាម៉ាត់សួរថាអល់ឡោះដ៏ឡំលើយើងឯងអត់ទេ បាយានប្រាប់អស់ប្រាប់អត់មានសល់ទេតាមរយៈអ្វីដែលនប៊ីបាយានប្រាប់ហើយបណ្ដាសាបថតចម្លងមកបន្តបន្តគ្នាមកអ៊ីម៉ាំទាំង4ដែលយើងល្បីល្បាញនៅស្រុកយើងនេះក៏មានឯកសារបង្ហាញថាធ្វើយ៉ាងម៉េចយ៉ាងម៉េចគឺមានទាំងអស់ប៉ុណ្្នឹងហើយក៏នៅតែមានអ្នកដែលបំភ្លឺហើយក៏មានអ្នកជឿបំភ្លឺនៅទៀតអត់ហ៊ានទៅមក្កាទេអ្នកខ្លះធ្វើហាជីនៅមក្កាទៅកន្លែងផ្សេងហើយនឹងដាក់តម្លៃថាធ្វើទៅកន្លែងផ្សេងហ
Islam rob tau mien tau ka lai phsei na krau pi haji de rukun ti 5 bos Islam ke haji ceng ko chue dai ceng hai ban chi umat Muhammad ni ke umat man mai tha knong niem chi umat mneak pantae man sdap avai dai Nabi sallam nai nom te man sdap chbab te pantae bo san chi to mai bong bon to khoeng pe dai kot tau zirah kubot Nabi bo san chi o mien neak khot khang te o mien neak cho bang ai na bà lên tao chiang nó một số bạn anh chiang đây nữa này pro sđai nà bị yum sđai bao khluôn pon tae che sđai rơ sol pon tae chba rơ sol ở thưa tam tê ni chi bạn nhà thấy nhé sđai nà rơ sol vi trâu sđai anat sà sô sà lanh rơ sol pu rơ sol chi nẹ đai nóm chba mà ới jeung miên kun nẹ miên kun bomnạch nà ko pon tae hẹt ấy ban trư sđai rơ bọ nẹ kư miên kun bomnạch ni prâu ới tam quọt mần prom ta vì bài tôi chỉnh che bài tôi chỉnh che chùm nương đại chi như vậy chẳng hạn như chụp ảnh ha Umar Muhammad về cao này về cao là thực chất sờ lạnh nên na pa Rasul Salam ở bàn thế con đó là chụp ảnh Muhammad prà mòn che nom này bị chồn nom này bị thoi nom này cắt cái tôi cắt cái bà đâu anh đi tôi thương che anh đi tôi thương cho vô làm cái này nick chỉ việc bắt mua để cao là sờ Umar Muhammad ở kia giờ bán cứ chặt này dạ តែទោះនឹងបញ្ហាសម្បាយ៉ាងយើងមិនអាចបន្ថែមបន្ថយបានទេហើយខុសពេលវេលារបស់វាបានដែរលុះត្រាតែមានធុរៈស្របច្បាប់អល់ឡោះបានរំលឹកនៅក្នុងកូរអានថាអ៊ីនណសាឡាតាកានាសៃលលមុមីនីនគីតាបមូគូតាដែលមានន័យថាជាការពិតណាស់សម្បាយ៉ាងនេះត្រូវបានអល់ឡោះដាក់ច្បាប់មកលើអ្នកមុមីនហើយជាការកំណត់មួយនៅពេលវេលាមួយច្បាស់លាស់អញ្ចឹងយើងមិនអាចយកសម្បាយ៉ាងសហូតទៅធ្វើនៅទូអាសាបានទេលុះត្រាតែមានធុរៈឧទាហរណ៍អ្នកធ្វើដំណើរ
ọt miên thua rãi thế mình ai tì. Đôi khi đây mình ai dù sắp văn sát mà thua hai bàn tì. Nói bộ tù giữ hôn lúc ta ta về miên thua rãi chứ mà. Nhưng là thua đầm ná, nhưng ai thua bàn. Nếu có chụp bánh hà với muối, ông mà đã dừng chư. Mình ai sắp văn cực bê về liên bán. Khi ai tiên sắp văn sát đầm toàn đau bộ tù. Mà thua chùm mùi giữ hôn ở hai bàn. Thua bàn không cả này chăng, mà miên thua rãi chăng này. Chẳng hãy chúng ta nghĩ bàn cho lo rùm lực chứ, mua là hết đấy. Bởi vì bây giờ bà cho bọn đi, nâng tơ là cốt ai đừng miên cân tài trán. Nè khá cốt bồn phô. Có thật xung bây giang dương nam thư ai bà sấy. Chàng bậc tu dù hốt xung bây giang, xa mừng gấp xung bây giang, xung bây giang, xung bây giang, cực bê về lý lùm mạng á. Chứ bà môn xung bây giang thằng pram bậc tu mà thư mà gà lấy mà bà nè. Bởi xung bây giang nâu ta pram đài là ta. Thưa nhé, bởi dương kết mê dương vô khu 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 bạn đã chưa sầm đây rồi bảo Allah này, bản tu rồi bảo Allah đã Allah tha sầm bay giang đã lừa miền chúng nó miền pì về đi cho bà nó tây này, hay là bi dương thưa sầm bay giang rồi bị mau na từ mau na, à sa bị mau na từ mau na, mà gặp Isa đôi khi vô tây ná cho bà,
នេះជាទស្សនៈមួយបំផ្លាញសាសនាអ៊ីស្លាមហើយដល់យើងយកការគិតរបស់យើងមកទំនងនេះតើធ្វើឲ្យទៅឲ្យបាក់ផុតពីនឹងទៅរស់ស៊ីទៅគិតយកមកនៅទូសហូតទៅនេះសម្បាយ៉ាងសហូតហើយសម្បាយ៉ាងអសាតសម្បាយ៉ាងអសាតហើយសម្បាយ៉ាងមកក្រឹបសម្បាយ៉ាងអ៊ីសាសម្បាយ៉ាងសបួរហើយគាត់ថាសម្បាយ៉ាង5មកទូដែរតើមានអីបាក់មួយថ្ងៃមកយប់ដូចគ្នានេះប៉ុន្តែយកមកធ្វើមកកន្លែងដើម្បីចំណេញគេនេះជាខួរក្បាលរបស់មនុស្សប៉ុន្តែបើយើងគិតមិនដល់មិនបានស្វែងយល់ទេជាការបំផ្លាញសាសនាទាំងស្រុងចឹងបានសាសនាវាជាប់ត្រឹមនបីយើងមូហាម៉ាត់មិនមែនជាប់ត្រឹមនៅដតីទេឲ្យមានតទៅទៀតទេហើយនបីយើងមុនបវត្តក៏ប្រាប់ហើយគាត់ថាក្រោយពីគាត់ទៅមានអ្នកដែលអះអាងថាខ្លួនឯងជារ៉ាសូលប្រហែលជា30នាក់ទៀតប៉ុន្តែអត់មានរ៉ាសូលណាបន្ទាប់ពីខ្ញុំទេខ្ញុំជារ៉ាសូលចុងក្រោយហើយហើយមានមែនណាអ្នកខ្លះគាត់អះអាងថាគាត់រ៉ាសូលហើយតំណែងរ៉ាសូលនេះយើងមិនមែនបោះឆ្នោតទេណាតំណែងរ៉ាសូលគឺអល់ឡោះជាអ្នកដែលតែងតាំងគឺទៅតំណែងនឹងហើយក៏ទៀមទៀតដែរណាមិនធម្មតាទេណាដើម្បីអីដើម្បីបង្ហាញពីមិត្តមហិទ្ធិហើយយើងបានវហីពីណាមកឥឡូវយើងគិតមើលរ៉ាសូលអល់ឡោះវហីឲ្យហើយដល់យើងថាខ្លួនយើងជារ៉ាសូលខ្វះអីខ្លះមានអីខ្លះវាមិនអាចទៅជារឿងពិតបានទេវាមិនអាចទៅជារឿងពិតបានទេអារឿងប្រឌិតនេះមិនយូរមិនឆាប់ចេញហើយអារឿងកុហករឿងបោកប្រាស់នេះមិនយូរមិនឆាប់លេចចេញហើយដំបូងឡើងវាល្អមើលទេគេជឿហើយកុហកគេចាញ៉ៃមកទំនងហ្នឹងប៉ិនមិនយូរមិនឆាប់ទេចេញហើយអាចរិតកុហកគេគេរកឃើញហើយរឿងនឹងមិនយូរទេអញ្ចឹងអំពើអាក្រក់នេះមិនយូរមិនឆាប់ទេគឺចេញហើយហើយដល់អាចចេញមកមានអីចុះអ្នកដែលតាមគឺមានតែការខកខ្លួនតែប៉ុណ្្នឹងឯងជាកន្លែងនេះយើងវល់មកវិញថាពេលវេលានៃការធ្វើអ៊ីបាដាតគឺមានពេលវេលាច្បាស់លាស់ពិតប្រាកដទីកន្លែងនិងពេលវេលាច្បាស់លាស់ការធ្វើហជីអលហជយអៃសហរុមម៉ាលូម៉ាការធ្វើហជីនេះគឺវាមានថ្ងៃខែពិតប្រាកដគេដឹងច្បាស់ទាំងអស់មានន័យថាអល់ឡោះប្រាប់មកឲ្យណាធ្វើហជីអញ្ចឹងបានការកំណត់ការធ្វើហជីនេះគឺវូគូសវិអារ៉ូហ្វាស់នេះគឺតាមរយៈការមើលខ្នើតកូនខែដើម្បីឲ្យដឹងថាតើខែស៊ុលហិយ៉ាចាប់ផ្ដើមពីថ្ងៃណាគេតាមដានខ្នើតកូនខែចឹងដើម្បីកំណត់ថ្ងៃអារ៉ាហ្វាស់ព្រោះនេះជាបុណ្យហជីមួយដ៏ធំมันអាចជាអង្គុយគិតដាក់បានទេថ្ងៃនេះថ្ងៃ9ថ្ងៃនេះថ្ងៃ10តាមការគិតអត់ទេគឺត្រូវកំណត់តាមរយៈការមើលខ្នើតកូនខែបើឃើញមានន័យថាចូលខែថ្មីហ៎ចឹងគេដឹងថ្ងៃ1ថ្ងៃដែលឃើញថ្ងៃ1ស្អែកឡើងថ្ងៃ1បន្ទាប់ពីថ្ងៃ2ថ្ងៃ3រាប់រហូតថ្ងៃទី9ទៅគឺថ្ងៃវូគូសអារ៉ាហ្វាស់ដល់ថ្ងៃបន្ទាប់ពីអារ៉ាហ្វាស់គឺថ្ងៃរយ៉ាហជីធំដល់ឡោះបានរំលឹកនៅក្នុងសូរ៉ាកោសាឃើញទេហ្វាសលលីលីរ៉ាប៊ីកាវ៉ាន់ហាចូលនៅសម្បាយ៉ាងឲ្យសម្លេះសាទចឹងឡោះបានដាក់ច្បាប់មកពិតប្រាកដមិនមែនជាអង្គុយគិតថាយើងអង្គុយសរសេរយើងអង្គុយកំណត់អត់ទេច្បាប់អ៊ីស្លាមពិតប្រាកដចឹងពាក់ព័ន្ធនឹងការធ្វើអាយីគឺមានពេលវេលាច្បាស់លាស់ពាក់ព័ន្ធនឹងខែរ៉ូម៉ាឌនសាហរ៉ូរ៉ូម៉ាឌនអលឡាហ្ស៊ីអ៊ុនស៊ីលហ្វីលកូរ៉ានហូដលលីនាសវបៃយីណាតមីនលហូដាវ៉ាល់ហ្វូរកានហ្វាម៉ានស៊ីហ៊ដាមីនគុមស្សាហរ៉ហ្វាល់យាសុមព្រះខែរ៉ូម៉ាឌនអល់ឡោះថាខែរ៉ូម៉ាឌនជាខែដែលអល់ឡោះជាម្ចាស់បញ្ចុះគម្ពីរអល់កូរ៉ានហើយកូរ៉ាននេះគឺជាត្រីវិស័យចងល់បង្ហាញផ្លូវសម្រាប់មនុស្សហើយនឹងជាការបៃយីណាទីមីណាល់ហូដាហើយនឹងការបកស្រាយពន្យល់ផ្សេងផ្សេងសម្រាប់ការចងល់ភាសាបង្ហាញពីអល់ឡោះជាម្ចាស់វ៉ាល់ហ្វូរកនហើយនឹងបែងចែករវាងខុសនឹងត្រូវកូរ៉ាននេះឯងហ្វាម៉ានស៊ីហ៊ដាមីនគុមស្សាហរ៉ហ្វាល់យាសុមបកគលណាឲ្យតែតន់ខែរ៉ូម៉ាឌនផលយាសុំគឺចូលឲ្យគេបួសឃើញខែរ៉ូម៉ាឌនมันអាចថាយកខែរ៉ូម៉ាឌននេះ30ថ្ងៃឬ29ថ្ងៃទៅបួសខែរយ៉ាប់អត់បានទេมันអាចថាទេចំនួនថ្ងៃលើបួស29ឬ30ដែរតែប៉ិនយកទៅដាក់ខែផ្សេងអត់បានទេឬក៏បួសខែរ៉ូម៉ាឌនមកចំនួនទុកឲ្យមកចំនួនទៀតអត់មានមូលហេតុអីសោះយកទៅបួសខែផ្សេងអត់បានទេព្រោះនេះជាច្បាប់ជាច្បាប់ចំណុចទី5ដែលពាក់ព័ន្ធនឹងការធ្វើអ៊ីបាដាត1ដើម្បីអល់ឡោះទទួលស្គាល់លុះត្រាតែអ្នកធ្វើអ៊ីបាដាតនោះឬក៏អ្នកដែលប្រតិបត្តិអ៊ីបាដាតដល់អល់ឡោះកំណត់នោះពេញចិត្តស្រឡាញ់ចំពោះអល់ឡោះជាម្ចាស់ធ្វើដោយការស្រឡាញ់ចំពោះអល់ឡោះជាម្ចាស់អានឹងមកអ៊ីបាដាតនោះអល់ឡោះទទួលយកមែនអល់ឡោះអកបតយកមកករណាប៉ុន្តែក្នុងចិត្តនឹងស្អប់អល់ឡោះក្នុងចិត្តនឹងវាបដិសេធនឹងច្បាប់របស់អល់ឡោះអានឹងមិនហៅថាជាអ្នកធ្វើអ៊ីបាដាតស្រឡាញ់អ៊ីបាដាតចំពោះអល់ឡោះអត់ទេចឹងហើយបានជាអល់ឡោះបញ្ចុះអាយត្តមួយដែលអ៊ុលម៉ាចាត់ទុកថាជាអាយត្តសាក់លបងទៅលើពពួកមូស្រីគីនអារ៉ាប់កាលសម័យនោះពីព្រោះពពួកមូស្រីគីនអារ៉ាប់មាត់របស់គាត់ក៏ថាគាត់ស្រឡាញ់អល់ឡោះស្រឡាញ់រ៉ាសូលប៉ុន្តែការធ្វើអ៊ីបាដាតរបស់គាត់ក៏អត់ស្របទេមានន័យថាគាត់ធ្វើដោយរិយាគាត់ធ្វើដោយបង្កប់នៅស៊ីហ្វាត់ដែលគាត់អត់ពេញចិត្តទេ
Chừng Allah sa labong no ayat da ulama chat to ki ayat sa labong ni kư no surah Al Imran no khnong bantu rob Allah tha kul in kuntum tuhibbun Allah fattabi'uni yuhibbukum Allah au Muhammad na ai nijei tha samdau te le pu musyrikin ni na ai nijei prap pu musyrikin tha tha prosen ma pu na ai pot che sralang Allah fattabi'uni na ai tam khnyom មានន័យថាប្រសិនបើអ្នកឯងស្រឡាញ់អល់ឡោះពិតប្រាកដមែនអ្នកឯងត្រូវអនុវត្តតាមខ្ញុំជារ៉ាសូលរបស់អល់ឡោះយូហ៊ីបគុមុលឡោះពេលនេះអល់ឡោះស្រឡាញ់អ្នកឯងសួរទៅប្រពន្ធមូស្រីគីនបើធ្វើតាមនប៊ីដែរអត់ទេប៉ិនមាត់វាថាវាស្រឡាញ់មាត់វាស្គាល់ស្គាល់មុហាម៉ាត់តែចិត្តរបស់វាផ្សេងដូចដែលយើងបានរំលឹកនៅក្នុងប្រវត្តិជុំវិញកាបាមានប្រមាណ100ប្រះឡា360ហើយបើសិនជាវាពិតជាស្រឡាញ់អល់ឡោះអ៊ីបាដាតចំពោះអល់ឡោះហេតុអីបានមានអាហ្នឹងអញ្ចឹងទងភាសាផ្សេងទងធ្វើអនុវត្តសោះនេះហើយគឺជាបញ្ហាដែលនាំឲ្យវិនាសាអីបាដាតរបស់គាត់អត់បានទេហើយអល់ឡោះបានបន្តទៀតថាវ៉ាយ៉ាហ្វីរឡាគុំហ្សូនូបាគុំប្រសិនបើអ្នកឯងពិតជាស្រឡាញ់អល់ឡោះអនុវត្តតាមនប៊ីអល់ឡោះស្រឡាញ់អ្នកឯងហើយអល់ឡោះមកអាពូនឲ្យអ្នកឯងទោះកុំរបស់អ្នកឯងអល់ឡោះមកអាពូនឲ្យទាំងអស់ព្រោះពេលនោះអ្នកឯងខ្លាចដូចជាអ្នកអ៊ីស្លាមទទួលស្គាល់អល់ឡោះទទួលស្គាល់រ៉ាសូលអញ្ចឹងហើយអល់ឡោះបានបន្តថាវ៉ាឡោះហ្គាហ្វូររ៉ាហ៊ីមអល់ឡោះមហាអ្នកស្រឡាញ់មហាសន្តោសប្រណីនិងមហាអ្នកស្រឡាញ់គុលអតីអ៊ូឡោះវ៉ាវ៉ាររ៉ាស៊ូលអោមូហាម៉ាត់ចូលអ្នកឯងមានប្រសាសន៍បន្តទៀតថាអតីអ៊ូឡោះចូលអ្នកប្រតិបត្តិតាមអល់ឡោះវ៉ាររ៉ាស៊ូលហើយនៅរ៉ាស៊ូលរបស់អល់ឡោះគឺនប៊ីមូហាម៉ាត់ហ្វាអ៊ីនតាវ៉ាឡោបើសិនជាអ្នកឯងមិនព្រមតាមអ្នកឯងបែរទៅជាងាកចេញពីបទបញ្ជារបស់អល់ឡោះពីបទបញ្ជារបស់រ៉ាស៊ូលអល់ឡោះฟะอินนัลลอฮะลายุฮิบบุลกาฟิรินอัลลอฮ์มันស្រឡាញ់អ្នកប្រឆាំងទេចឹងអល់ឡោះនិយាយទៅកាន់ពពួកមូស្រីគីនសម័យនប៊ីថាសួរថាចុះអ្នកដែលមិនស្រឡាញ់មិនធ្វើតាមអល់ឡោះនៅក្នុងសម័យនេះឬក៏សម័យខាងមុខវាចូលនៅក្នុងអាយ៉ាត់នឹងដូចគ្នាសួរថាអល់ឡោះស្រឡាញ់អ្នកដែលប្រឆាំងនឹងបទបញ្ជារបស់អល់ឡោះដែរអល់ឡោះស្រឡាញ់អ្នកដែលប្រឆាំងនឹងបទបញ្ជារបស់រ៉ាសូលរបស់អល់ឡោះដែរវាអត់ទេពិតមែនដំណើររឿងនេះអល់ឡោះបានបញ្ជាក់ទៅទៅនឹងបញ្ញាមូស្រីគីនវាចូលទាំងអស់ឲ្យតាណាចូលសិផាត់ហ្នឹងចឹងដើម្បីដោះខ្លួនឲ្យចេញផុតពីសិផាត់នេះលុះត្រាតែយើងធ្វើអ៊ីបាដាតដោយការពេញចិត្តទៅតាមបទបញ្ជារបស់អល់ឡោះជាម្ចាស់អានឹងបានចូលទៅក្នុងអ្វីដែលអល់ឡោះជាម្ចាស់បានលើកឡើងខាងដើមនេះឯងហើយអត្តសញ្ញាណសម្រាប់អ្នកដែលជាអ្នកដែលស្រឡាញ់អល់ឡោះណាគឺអ្នកនឹងធ្វើតាមត្រឹមអ្វីដែលអល់ឡោះបង្កប់ប្រើឬរ៉ាសូលរបស់អល់ឡោះបង្កប់ប្រើប៉ុណ្ណឹងអត់បន្ថែមអត់បន្ថយប៉ណ្ណឹងឯងអានឹងអាឡម៉ាត់ដែរប្រតិបត្តិតាមអ្វីដែលអល់ឡោះបង្កប់ប្រាធ្វើឲ្យអល់ឡោះស្រឡាញ់អានេះបង្ហាញថាអល់ឡោះយើងស្រឡាញ់អល់ឡោះយើងស្រឡាញ់រ៉ាសូលរបស់អល់ឡោះគឺធ្វើត្រឹមតែអ្វីដែលអល់ឡោះប្រានឹងរ៉ាសូលប្រាតែប៉ុណ្ណឹងអានេះក៏បង្ហាញថាស្រឡាញ់ឥឡូវយើងយកតែការងារដុនយ៉ាស្ទិចតួយើងយកមកគិតទៅចាស់ឥឡូវយើងនិយាយពីរង្វង់គ្រួសារកូនដែលចាត់ទុកថាជាកូនដែលល្អលុះត្រាតែកូននឹងដើរត្រឹមបន្ទាត់ដែលឪពុកម្ដាយប្រើលើផ្លូវល្អណាកុំឲ្យវាលើសកុំឲ្យវាខ្វះអានឹងឲ្យអនុវត្តតាមគំរូរបស់ឪពុកម្ដាយឬក៏អនុវត្តតាមបទបញ្ជារបស់ឪពុកម្ដាយដែលប្រើលើផ្លូវត្រូវនេះឲ្យនោះឲ្យបើគាត់ធ្វើតាមកូននឹងជាកូនល្អអានេះយើងឧទាហរណ៍សាមញ្ញតែស្រួលចុះប្រសិនបើយើងចង់ខ្លាចជាឧម្មាត់មូហាម៉ាត់យើងត្រូវអនុវត្តត្រឹមអ្វីដែលនប៊ីបានប្រើខុសពីអ្វីដែលនប៊ីធ្វើឲ្យមើលឬក៏អត់មានធ្វើនៅក្នុងសម័យនប៊ីយើងកុំខ្វល់កុំពួកអ៊ីបាដាតដែលយើងត្រូវធ្វើច្រើនណាស់គឺមិនអស់ផងហេតុអីបានយើងចាំទៅសុបេមសវាមកផ្សេងមកក្នុងពេលដែលអនុមិនមែនជាស្ថិតនៅក្នុងសុណាររបស់នប៊ីផងហ្នឹងហើយជាយកម្ដងលើធ្វើឲ្យបានច្រើនលើធ្វើឲ្យបានច្រើនច្រើនហ្នឹងបើច្រើនអត់មានប្រយោជន៍ហ្នឹងគេសុខចិត្តគេធ្វើមួយធ្វើពីរមាននៅក្នុងសុណាវាបានផលដល់យើងប្រមូលមករកពេលគ្មានពេលដេកទេហើយដល់បណ្ឌិតទៅមើលអត់អ៊ីបាដាតអត់ត្រូវផងហ្នឹងអត់ស្របតាមអ្វីដែលនប៊ីធ្វើផងហ្នឹងអ្នកខ្លះសម្យ៉ាងទុលទុលភ្លឺពីមង្គរតអ៊ីសាកថាបាន100រកាត់ដែរសញ្ញាយ៉ាងម៉េច100រកាត់មានសូលហ្វាទីហាអត់ចុះមានរុកមានសយោដអត់ចុះមែនលបែងលេងហ្នឹងសម្បែងយ៉ាងហ្នឹងហើយសួរថានប៊ីលោកមានធ្វើយ៉ាងហ្នឹងពីមង្គរតអ៊ីសា100រកាត់ងន់មានទេហើយចុះបើអត់មានយើងមកពីណាឬក៏យើងក្រាន់ជាងនប៊ីយើងដាក់សំណួរសួរខ្លួនឯងខ្លះទៅអញ្ចឹងណានេះហើយជារឿងមួយដែលឧម្មាត់មូហាម៉ាត់ដើរឆ្ងាយចេញពីច្បាប់នឹងហើយដែលធ្វើឲ្យឧម្មាត់មូហាម៉ាត់រហូតដល់បែកទៅ73ក្រុមនោះមិនបាច់សួរណាទេរឿងសួរដល់ខ្លួនឯងនោះហេតុអីបានជាច្រើនមែនដោយសាររឿងវាចឹងចេះជាងអល់ឡោះចេះជាងរ៉ាសូលរបស់អល់ឡោះ
Cek je rasul rabu Allah, cek je sahabat rabu Allah. Tanya, hai sahabat nau cumui. Biar bayi tu je nak nau cumui ni rasul, cuup teng prik, cuup teng kruk mau, teng ah lelain teng mau, nai luk cuup patup rabu kuat. Bayi tu je mendang ibadat, dang mau yang dang yang semai yang ni. Nak lah, hien rahul dan ni jaitha, ibadat dang mui sahabat dang toy na deh. Hien jay pesan dang ke fit deh. Sahabat nabi ate, at ban, at amin trau je, mana at min ri bayat mau teh kuat. Nak lah hien jay ceng. Nau jiru sol bismillah. Sot bismillah anai squat ban ye tha kot dai lue nabi so te abu kot sembayang kroy nabi tra abu bakar tra umar tra usman at dai lue na nang so te so lue mien neak khlah hien ye thang mndang anai spe ning noi na phong phesa ni kruh thnak na samrap islam rop khluon on mien ye phesa ni te sa ban nabi khana ye chang mien ni tha kot at lue hai dai jeung vai tamlai dambei pung reng avai dai jeung so lue ni bae te chipak de sait avai dai sahabat ni ye phesa ni อันนั้นคือครูท่านนะยืนตะกระดาบประชุมการสวดบิสมิลลาห์นี่ยืนสวดลือก็มีเรียกว่ายัดบังฮาอย่างอัดลือก็มีปั้นแต่อัดลือนี่เวรังเชียงยืนตรงยืนจังอัดมีแต่ปะได้สายสิฟัดสามวันนี่พวกฉบับต่างอ้อยยืนตะตัวมันนี่ปีสามวันต่างอ้อยยืนนั่นตะตัวจูบนบีให้บรรดาอิหม่ามต่างบัวนะอิหม่ามฮานาฟีอิหม่ามมาลิกีอิหม่ามซาฟีอิหม่ามอามานนั่นเมียนจูบได้นบีอัดเต้อิหม่ามมาลิกีอิหม่ามฮานาฟีโดยจะเคลียร์ปีนบีแปดสิบชั่งน้ำ Imam Maliki dia je kau sebaik senam kelihatan Nabi Islam kan? Hijrah Imam Syafi'i meroy ha sebaik senam berhijrah mau Imam Ahmad dia je pi roy senam dia mendal pi roy senam dia kot belang jang mien dia tham cepat sebaik senam lah hai riêng ấy dari Imam tengah neng kot ni jay doi benda sahabat dah dah ya jang kelai ni kuyo trau mien ka prong penyat pesa apa pesa kelah tam raja pesa nom aja kelai je je niak dahil pak desait sahabat Nabi khlai te je nak dak kafir dengan Allah. Person maka nije ni dak tang jet men lengong khlai no masalah ni te ke ceng pi Islam na. Kruh thana na me je rung mu srul te. Chumnoch ti 6 dak thua ibadat robah jeung kong wong hai trum trou te tam chbab robah Allah. Ibadat men a chruh pi bokol na mneak ban te. Luh tra tae dol sekrei slap. Rư ko mien thore dak chbab anukruh ai kwat. Ban ibadat nang phot pi kot utihor tham bokol ko mne ayu 60 chnam cheng kot phot na mai thoe ibadat te ot te luh tra tae kot vung veing leng chong cham ai tang bat akal la na a nang ban ruoch phot ibadat nu rư ko bokol nang man bol ayu 60 e ayu 50 pan kot slap a nang ban phot ibadat nu man ai kamnot ta te to ko rư kho ni 80 chnam man bai sbai yang chup sbai yang te chop bua ta chop thoe ibadat ta ot te pro la ban damlek no knong kompi alquran tha wa abud rabbaka hatta yati yakal yaqin da mien nei tha cho ne ao muhammad ko rup mechah robos ne thoe ibadat chpu mechah robos ne rohot dol sekdai slap ban ma dol ne allah prao te leu nabi muhammad ko doy chi prao ma leu umat robos kwat tang oh to la sekdai slap ma dol men kran ta chheu chop sambayang allah meu meu phe proman ne da chol pet hai pratibat sambayang ឲ្យ តែ ចូល ពេត មាន ជំងឺ គាត់ គិត ថា គាត់ រួច ខ្លួន ណា ហើយ ចុះ បើសិន ជា អល់ឡោះ ក៏ ដ ក៏ ដ ឲ្យ គាត់ ចូល ពេត 4-10 ថ្ងៃ ហើយ ស្លាប់ តែ ម្ដង ឲ្យ បាន សម្រាប់ យ៉ាង 10 ថ្ងៃ តែ គាត់ ទៅ ប្រជុំ មក យ៉ាង ម៉េច ខ្លះ ឃើញ ទេ ឲ្យ តែ បាន ដាក់ សេរ៉ូម តិច ភ្លេច សម្យ៉ាង ហើយ ឬ ក៏ មាន ឈឺ ក្បាល បិត ថ្ងៃ តិច សម្យ៉ាង លេង កើត ដែរ អ្នក ណា ថា សម្យ៉ាង មិន កើត អល់ឡោះ ថា រហូត ដល់ ស្លាប់ wala tamutun illa wa antum muslimun allah ban namlek muay tiet tha som neak kom bandai bandai khluon robos neak slap rohot luh tra tae neak slap knong niem che neak muslim mien neak thoe ibadat men slap do mien ibadat te chmuoy te chang a ni khue che rueng muay dae damreu oy neak pi muslim mok khu rup svai yol picharana chpuoh masalah tang os ni pruh ka thveh prahai pi ka sambeh yan ni khue thngon thngon na thngon thngon na ប៉ុន្តែគេមានរបៀបបន្ធូរបន្ថយរបៀបសម្បាយ៉ាងសម្រាប់អ្នកឈឺសម្បាយ៉ាងយ៉ាងម៉េចបើយកទៅសម្បាយ៉ាងអត់កើទៅសម្បាយ៉ាងយ៉ាងម៉េចក្នុងសម្បាយ៉ាងចោលមិនបានទេលុះត្រាតែបាត់អាកលតែម្ដងឬក៏សឡប់មកអានឹងអឡោះអត់យកទោសទេឃើញទេអមិនសឡប់ផុតមកទូនឹងមួយមកអានឹងអឡោះអត់យកទោសទេប៉ុន្តែបើយើងនៅមានអាកលនៅពេញគាត់ណាឈឺហើយមិនបាត់បងស្មារតីទេហូបគុំមិនត្រូវតែសម្បាយ៉ាង
dương cua tới rụm lực tha sầm bài giang hay rừng nơi rồi còn riệp chom nhà mấy sầm ru là cọt bàn sầm bài giang tám lát tập hiệp để cọt ai thuê tập bàn còn bàn tay bờ tiếng nẹt cầm đo tiếng nẹt để chơi nâng mình sầm giang chấp nẹt cầm đo nâng mình sầm giang phò nẹt khla cọt ta khăm ác kia na tàu pe khăm ai sầm bài giang tám lát tập hiệp bao dương suốt thời dương sốc chết khăm ác kia mình pro tập bàn với đây chưa cả tập bệnh bao dương hai tháng ngày cao cái đã toàn là cảm dương sốc chân chết ngay tôi từ vinh phật sinh bởi dương thưa trầm trừ nó tụ bay nơi tina cái đòi thom mà chia đồ bằng manu phần men này còn men islam tai của quạt của rốt nè tại thưa ibadat đấy như này sừng kê khơi kỳ bằng hoa tam bằng nai sừng cung cái nhé nè khla nô bồ liên như nó còn cả mắt sừng bay giang manu bang oi sừng bay giang pru ibadat kỳ của allah ní kỳ allah lưu đồng ca hàng thưa oi manu nó cứ khlop khla như có miền ở ram mũi kỳ tha mình oi là nắp ba po là thưa ibadat tại mà đó hay đòi dương mình hiền mình chơi nhà đăng tề ហើយហ៊ានធ្វើទេសម្បាយ៉ាងខ្លាចជាមើលមកខ្មាស់គេមកដល់អញ្ចឹងវាទៅជាយើងជាអ្នកដែលបង្កឬក៏យើងជាអ្នកដែលបំបត្តិនៅអ្វីដែរជាកតាបកិច្ចរបស់យើងនេះជារឿងមួយដែលគួរឲ្យសោកស្ដាយប៉ុន្តែអ្វីដែលជាការប្រសើរសម្រាប់អ្នកឈឺក្តីអ្នកមិនឈឺក្តីគឺពេលដែលចូលពេទ្យគឺកតាបកិច្ចនេះមិនអាចធ្លាក់ពីយើងបានទេវាយឹបត្រូវតែប្រឹងប្រែងព្រោះការសម្បាយ៉ាងនេះគឺបន្ទុកលើយើងយើងអាចទាញសម្បាយ៉ាងមកធ្វើជា
sembahyang sembahyang waktu zuhur nanti hai tiên sembahyang asan mà thôi chỉ mua cho ban thưa ping ping tới bà sơn thì dương anh đã thưa đầm na bên được ngày thế như vậy là một tháng nhưng thưa ping tới buồn zuhur buồn asan tới mình gặp isa có đôi khi đây và đôi mà thưa chỉ mua cái bàn hai sembahyang sớm nữa đã lại trở về tới dạ cho nên cứ chỉ masalah đại tiệt tôn đường ibadat đại dương đầm rơi dương prang prang rẽ xa ví hai trở thưa ở sọp ta mà quay đại miền không chấp cứ cùng với al quran nâng sunnah rabbul nabi tiếp ibadat nâng allah tu tu yok hay sum bi allah chỉ mà cha allah ở dương từng học niệm thật nâng không chừng cao đại pratibat trầm trư ibadat bu allah chỉ mà cha hay sọp ta mà quay đại miền không sunnah rabbul nabi dương muhammad sallam từng học niệm hay sum allah tu tu yok ibadat rabbul dương kêu cùng niệm hada wa sallam nabi jina muhammadi wa ala ali wa sabbi jma'in assalamualaikum warahmatullahi taala wabarakatuh.